ចាតស្និកជនជាទីមេត្រីប្រធានសភាពាណិជ្ជកម្មអាមេរិកបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19 ចំពោះការខិតខំប្រឹងប្រែងមិនចេះនឿយហត់ព្រមជាមួយនឹងការបដិញ្ញាចិត្តរបស់លោកស្រីនៅក្នុងការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19 នៅក្នុងប្រទេស មិនតែប៉ុណ្ណោះក៏ព្រមជាមួយនឹងការឆ្លើយតបយ៉ាងរហ័សពាក់ព័ន្ធទៅនឹងការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19នៅទូទាំងប្រទេសកម្ពុជាផងដែរ លោក អាន់តូនី ហ្គាលីអូ ប្រធានសភាពាណិជ្ជកម្មអាមេរិកកាំងប្រចាំនៅកម្ពុជា បានចេញលិខិតថ្លែងអំណរគុណនិងដឹងគុណចំពោះលោកជំទាវវេជ្ជបណ្ឌិតអាវ៉ាន់ឌិន រដ្ឋលេខាធិការក្រសួងសុខាភិបាល ចំពោះការបដិញ្ញាចិត្តមិនចេះនឿយហត់របស់គាត់ និងការលះបង់ពិសេសនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 និងការឆ្លើយតបយ៉ាងឆាប់រហ័សទៅលើការចាក់វ៉ាក់សាំងនៅទូទាំងប្រទេស លោក អាន់តូនី ហ្គាលីអូ បានបញ្ជាក់ថា សូមអរគុណដែលបានជួយការពារយើងទាំងអស់គ្នា វិស័យឯកជននិង សប្បុរសជនចំនួន 9 ទៀតបានចូលរួមគាំទ្រដល់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងដំណើរការចាក់វ៉ាក់សាំងនិងការទប់ស្កាត់ជំងឺកូវីដ-19 នៅកម្ពុជាក្រោមការសម្របសម្រួលរបស់លោកទេសរដ្ឋមន្ត្រីលីធុយតាមរយៈលោកសាឡាអេអ៊ីសាដោយប្រគល់សម្ភារៈចាំបាច់មួយចំនួនជូនលោកស្រីអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19 តំណាងលោកមុំមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនារសៀថ្ងៃទី 20 ខែឧសភាឆ្នាំ 2021 នៅទីស្តីការក្រសួងសុខាភិបាលសម្ភារៈដែលត្រូវប្រគល់ជូននោះរួមមានសម្លៀកបំពាក់ពេទ្យឧបករណ៍វាស់សម្ពាធឈាមម៉ាស៊ីនស្កេនកម្ដៅកុំព្យូទ័រស្រោមដៃស្រោមជើងវ៉ែនតាសុវត្ថិភាពមួកការពារបាំងមុខម៉ាស់អាកុលជែលស្រុបថាវិការប្រមាណ 50,000 ដុល្លារអាមេរិកវិស័យឯកជននិងសប្បុរសជនទាំង9នោះរួមមាន1ហ៊ីសាឡាអាស៊ីសា2ម៉ាញ៉ាតាន់ស្ពេសលអេកូណូមិកស៊ូនអេនមេកធីកស៍ក្រុប3ហុងឡុងបាំងខេមបូឌា 4 Mitsubishi Corporation ទី 5 International Business Chamber of Cambodia ទី 6 Gina Special Economic and Bawatsware ទី 7 Cambodia Investment Management Tax Service ទី 8 Thilek and Chipping Cambodia LTD ទី 9 Mr. Antreutey លោកទេសរដ្ឋមន្ត្រីលីធុយបានបញ្ជាក់ថានេះជាលើកទី 2 ក្រោមការសម្របសម្រួលរបស់លោកក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាតាមរយៈលោកសាឡាអេអ៊ីសាដែលបាននាំមកនៅសម្ភារៈប្រកាសជូន ក្រសួងសុខាភិបាលតាមរយៈគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19សម្រាប់ប្រើប្រាស់នៅក្នុងការងារចាក់វ៉ាក់សាំងនិងការងារប្រយុទ្ធប្រឆាំងនឹងការរីករាលដាលជំងឺកូវីដ-19នៅកម្ពុជាក្នុងនោះលើកទី1មានអ្នកវិនិយោគបរទេសនិងសប្បុរសជនចំនួន14បានប្រគល់ជូនកាលពីថ្ងៃទី13ខែមេសាឆ្នាំ2021កិត្តជាទឹកប្រាក់ប្រមាណ 300,000 ដុល្លារដែលជំនួយសប្បុរសធម៌នេះនិងមកដល់ជាបន្តបន្ទាប់ទៀតលោកក៏បានបន្តទៀតថាក្រុមធុរកិច
មទាំងតែងតែឈរជាមួយរាជរដ្ឋាភិបាលកម្ពុជាគ្រប់កលៈទេសៈនិងគាំទ្រចំពោះការដឹកនាំដ៏ប៉ិនប្រសប់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកម្មវិធីនេះឧបត្ថម្ភដោយអេស៊ីលីដាអេស៊ីលីដា Mobile បងថ្លៃប្រើប្រាស់ថាមពលអគ្គិសនីបានទូទាំងប្រទេស